កម្មវិធីមនុស្សធម៌នៃយុវជនស្ម័គ្រចិត្តខេត្តបាត់ដំបងដោយមានការឧបត្ថម្ភពីមូលនិធិខ្មែរដើម្បីខ្មែរពីសហរដ្ឋអាមេរិកកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2016យុវជនដែលមកអំពីក្រុមផ្សេងៗគ្នាបានមកជួបជុំគ្នាក្នុងខេត្តបាត់ដំបងនិងបន្តដំណើរទៅភូមិពីមសោតឃុំតាប៉ុនស្រុកសង្កែខេត្តបាត់ដំបងសូមស្ដាប់មតិរបស់យុវជនដូចតទៅមកនឹងបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសចាប់ពេលនេះពួកយើងរួមនឹងយុវជនទាំងអស់គ្នាដែលមានខ្លះឡើងលើឡានហើយគឺពួកយើងនឹងទៅប្រៃរនាមនៅខាងមុខនេះហើយឥឡូវនឹងមកព្រៀងអាលឹមតិចតិចផងហើយថ្ងៃនេះគឺទី9ខែកញ្ញាឆ្នាំ2016ដែលនឹងពួកយើងដឹកនាំស្បៀងទៅចែកដល់ប្រជាពលរដ្ឋប្រមាណជាង120គ្រួសាររួមនឹងមានក្នុងនោះគឺមានឆ្នាំពេទ្យមានស្បៀងអង្គហើយនឹងមានកៅអៅផងដែលមានបងនៅខាងប៉ោយប៉ែតគាត់ជួយឧបត្ថម្ភមកហើយក៏គាត់អញ្ជើញមកផ្ទាល់ដែរតែឥឡូវនេះគឺម្បាយគ្នាឡើងឡាននឹងខ្លះហើយព្រោះទៅឡានមួយទៀតឥឡូវចាំឡានមួយទៀតមកយកបាយបង្គំប្តីជគុណគ្រប់ព្រះអង្គក៏ដូចជាជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ហើយថ្ងៃនេះពួកយើងខ្ញុំជាក្រុមយុវជននៃខេត្តបាត់ដំបងដែលមានច្រើនក្រុមដូចជាក្រុមយុវជននឹងនីតិរដ្ឋ13នីតិរដ្ឋក្រុមសាស្ត្រាស្លឹករឹតហើយបងប្អូនស្រីចាខាងខ្មែរដើម្បីខ្មែរខ្មែរដើម្បីខ្មែរព្រមទាំងព្រះសង្ឃបានមកចូលរួមនៅក្នុងកម្មវិធីធ្វើសកម្មភាពសប្បុរសធម៌ដែលនៅក្នុងនេះគឺយើងធ្វើដំណើរទៅតាមឡានធំនេះដែលពីមុនមិញយើងមកតាមម៉ូតូឥឡូវកន្លែងនេះយើងមិនអាចជិះម៉ូតូទៅបានទេគឺទៅតាមឡានដែលមានឡាននេះចំនួន2គ្រឿងហើយមួយទៀតឡាននេះដឹកស្បៀងឡានមួយទៀតសម្រាប់ដឹកយុវជនយើងហើយដែលយើងទៅនេះបន្តទៅទៀតយើងនឹងត្រូវធ្វើការជិះទូកបន្តព្រោះទៅមុខទៀតយើងមិនអាចមានឡានទៅកើតទេព្រោះផ្លូវទឹកហើយជាទូទៅបងប្អូនយុវជនយើងគាត់នៅផ្សេងផ្សេងគ្នាប៉ុន្តែថ្ងៃនេះយើងបានរួមគ្នារួមគ្នាមកជុំគ្នាហ្នឹងដើម្បីចូលរួមធ្វើសកម្មភាពមនុស្សធម៌ជុំគ្នាជាពិសេសគឺចង់ចែករំលែកសេចក្តីស្រឡាញ់នេះដល់បងប្អូនThank you.
ជួបគ្នាសាជាថ្មីមិញយើងចោះពីឡានមកហើយឥឡូវមកដល់កន្លែងនេះត្រូវឡើងទូកទៅបន្តទៀតអឺមិនទូកទេនេះគេហៅស្មាច់ហើយការយើងការដែលយើងធ្វើដំណើរមកតាមឡានមិញឃើញថាផ្លូវពិបាកមែនទេហើយឈឺគូតអស់ហើយមើលសួរចំណាប់អារម្មណ៍អ្នកដែលបានជិះឡានមិញមិនមានអារម្មណ៍មិនដែរសម្រាប់ខ្ញុំជាលើកទី2ទៅជាធម្មតាតែគ្រាន់តែជិះម្ដងម្ដងហត់ហើយនឹងអឺឈឺចង្កេះព្រោះយើងអោនពេកគិចអឺភ័យឈើអស់បងប្រុសម្ដងនេះលើកទី1លើកទី1មិនបាច់ចាំហាត់ប្រានទេហើយឈឺឈឺកោតជាងជិះម៉ូតូ50គីឡូទៀតមកសុំសុំជួយមួយបងប្រុសគ្នាម្ដងមិនដែរបាទអឺចំពោះរូបខ្ញុំផ្ទាល់នេះជាលើកដំបូងដែលខ្ញុំបានចុះធ្វើសកម្មភាពសប្បុរសធម៌ហើយខ្ញុំក៏សប្បាយរីករាយដែរទោះបីតែវាជួបការលំបាកមែនដើម្បីបងប្អូនយើងក្តីស្រឡាញ់ពួកខ្ញុំចំពោះបងប្អូនគឺខ្ញុំតែងតែព្យាយាមបាទអានឹងគឺចំណាប់អារម្មណ៍របស់ខ្ញុំបាទមកជួបបងប្រុសខាងតន្ត្រីវិញមិនដែរបាទខ្ញុំឈ្មោះវិធីហើយអឺសម្រាប់ខ្ញុំគឺផ្លូវមកតាមផ្លូវគឺវារឿងពិបាកបន្តិចប៉ុន្តែអឺទោះបីជារឿងហត់កាយយ៉ាងណាក្តីដោយសារតែពួកខ្ញុំមកនេះធ្វើដោយចិត្តគឺយើងសម្រាប់ចិត្តវិញគឺយើងអត់ចេះហត់ទេអញ្ចឹងយើងធ្វើដើម្បីវិជ្ជាជនខ្មែរទាំងអស់គ្នាអូខេអញ្ចឹងយើងមកមើលទេសភាពទស្សនវិជ្ជានៅខាងនេះវិញអឺស្មាច់ដែលមានបដិជ្ជគុណចូលរួមជាមួយដែរហើយឥឡូវគាត់កំពុងតែរៀបចំចេញដំណើរហើយអីវ៉ាន់យើងដឹកទៅប្រមាណ4 5ស្មាច់មុនហើយហើយអឺជួបអូននៅខាងក្រុមស្លឹកនោះស្លឹករិតអូខេអូរដ្ឋាសុំសួរចំណាប់អារម្មណ៍បន្តិចរដ្ឋាដែលមកយុវជនមកពីខាងស្លឹកព្រឹទ្ធមានបាទបាទមានអារម្មណ៍យ៉ាងម៉េចដែរការធ្វើដំណើរមកតាមផ្លូវហើយនឹងនិយាយពីចំណាប់អារម្មណ៍ផ្ទាល់ខ្លួនដែលមកចូលរួមសកម្មភាពមនុស្សធម៌នេះតើយ៉ាងម៉េចដែរបងប្រុសបាទចំពោះខ្ញុំបាទគឺជាលើកដំបូងសម្រាប់ការមកតំបន់នេះហើយឃើញថាវាផ្លៃຕ້ອງថាយើងអត់ដែរមកនេះឯងហើយឃើញថាបងប្អូនជីវរដ្ឋនៅតាមផ្លូវយើងមានការជួបការលំបាកច្រើនហើយតំបន់ខ្លះឃើញថាយើងមានបញ្ហាមែនទែនចំពោះរឿងទឹកប្រើប្រាស់ឃើញថាសូម្បីតែទឹកដែលយើងមើលនេះឃើញហើយមិនអាចប្រើប្រាស់បានក៏ចំពោះការធ្វើដំណើរមកតើវាមិនដែរតាមផ្លូវវិញហ្នឹងបាទជីដំណើរមកឥឡូវកោតកោមួយដោយសារជីនៅលើដបូលឡានហើយឥឡូវកោតនឹងព្រៃឈើឥឡូវនេះឈឺហើយឈឺកោហើយបាទឈឺកោហើយចំពោះចំណាប់អារម្មណ៍បើសិនជាវាត្រូវបន្តិចបន្តួចមិនតើយើងទៅមុខទៀតហ្នឹងយើងមានសង្ឃឹមអារម្មណ៍របស់យើងយ៉ាងម៉េចដែរសុបាយសុបាយចិត្តតែម្ដងគឺអត់មានអារម្មណ៍ថាហត់នឿយយ៉ាងម៉េចទេគឺចង់ទៅឲ្យដល់កោតដៅតែម្ដងអូខេបាទអូអញ្ចឹងសុំជួបបងប្រុសខាងនោះតិចគាត់មកពីក្រមក្រមាខ្មែរសុំសួរចំណាប់អារម្មណ៍បងប្រុសបន្តិចបងគាត់មកពីខាងក្រុមតន្ត្រីក្រមាខ្មែរផ្លូវមកអីយ៉ាងម៉េចដែរបងចំណាប់អារម្មណ៍ផ្លូវមកអានិយាយតាមតាន់នោះគឺពិបាកហើយដែលពិបាកមែនទែននោះគឺយើងព្យាយាមកិច្ចមេឈើមេព្រៃអាអ្នកខ្លះនោះមានបងប្រុសណាណាបាយចៅបាទឈាមចាំនៅវត្តមេឈើមេព្រៃហើយផ្លូវក៏លំបាកមែនទែនប៉ុន្តែពួកយើងរីករាយហើយនឹងព្យាយាមទៅដល់គោលដៅអូខេអញ្ចឹងសង្ឃឹមថាថ្ងៃក្រោយយើងនឹងមានសកម្មភាពសប្បុរសធម៌ផ្សេងៗទៀតណាបងអូខេឥឡូវយើងចាប់ផ្ដើមចោះស្មាច់ទៅបន្តទៀតអូខេចាសួស្ដីឥឡូវនេះយើងបន្តដំណើរចាបន្តពីចេញនេះគឺយើងចេញដំណើរទៅភូមិទៀមសោតតែនឹងត្រូវតែចែកដំណើរនៅទីនោះប្រហែលជាមួយម៉ោងឯទៀតគឺយើងនឹងទៅដល់ហើយឥឡូវនេះយើងនៅផ្លូវទឹកហើយពួកយើងមានគ្នាប្រមាណជាង40 30នាក់ចាស់សំតោះគឺ30នាក់ហើយ
អឺអូពេញមុខអមានអីទៅភាពឈ្មោះទៅភូមិពៀនសាប់ទាំងអស់គ្នាចាព្រះគុណខ្ញុំឯងរត់យើងជើងលោកគ្រូធំម៉ែសូមអញ្ជើញលោកគ្រូតូចឯងព្រះគុណខ្ញុំឯងរត់យើងជើងលោកគ្រូធំម៉ែលោកនៅជ្រុំជ្រោមជ្រលងអត់ដងភ្នំម៉ែសំឡងអស់មកអើយលោកនៅជ្រុំជ្រោមជ្រលងបងភ្នំម៉ែព្រះគុណខ្ញុំអើយសំឡងអស់មកអើយយើងខ្ញុំអើយសែនថ្វាយសំសុខសប្បាយជូនខ្មែរអបរំស្រីស្រីខ្មែរអើយអសុំពងអើយលឺភ្លេងហំរងសូមយាយអខ្មៀខ្មៃអើយស្រីខ្មែរអើយអសុំពងអើយលើភ្លេងហំរងតោងៀងអើយអត់គ្មានខ្មៃអើយព្រីក្បាលអើយអប្រាំបីអើយព្រះគុណខ្ញុំតាពីអោជាតិលើខ្មៃព្រីក្បាលអើយប្រាំបីអើយមានមិត្តបារមីថែគុំតន្ត្រីផងអើយមេអង្តាដំបងមើលកូនចៅផងសំសុកបើតទៅលោកតាពពកមកយាយម៉ៅពេជ្រណាតាក៏មកយីអបងដែកអើយលោកតាពពកវើយយាយម៉ៅពេជ្រណាតាក៏មកយីអបងដែកអើយនាងចោមកឲ្យនាងជែកញ៉ែគុនខ្ញុំអើយលោកមានអត់ដេកជិះនាងចោមកជិះញ៉ែព្រះគុនខ្ញុំអើយលោកមានអត់ដេកជិះណាយើងខ្ញុំអើយសំពះសំជ័យចំណេះពីងរុំអោយពីងរុំ
ឹងថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គនិងចម្រើនពុញ្ញញោមទីក្នុងក្រៅប្រទេសថាការចែកអំណោយដល់ប្រជាជនទាំង120គ្រួសារដែលដឹកនាំដោយពូនស្រីដារាវីតំណាងឲ្យមូលនិធិខ្មែរដើម្បីខ្មែរដែលជាជំនួយរបស់ពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសរួចរាល់ហើយនៅតំបន់ព្រៃរនាមប្រចាំស្រុកឯកភ្នំខេត្តបាត់ដំបងហើយយុវជនរបស់យើងមានការសរសើរស្រាមដោយអ្វីដែលពុទ្ធបរិស័ទយើងបានទស្សនាអំពីសកម្មភាពទាំងឡាយនៅក្នុងវីដេអូនេះគឺការចែកសម្ភារៈក៏ដូចជាការផ្តល់អាវ៉ាតផ្សេងៗនៅក្នុងទីនេះយើងបានចែកសម្ភារៈក៏ដូចជាបានស្និទ្ធស្នាលជាមួយពួកគាត់នៅក្នុងនាមជាខ្មែរដូចគ្នាសង្ឃឹមថាពលរដ្ឋកម្ពុជាយើងមានការស្រឡាញ់គ្នានិងចេះអបអរសាមគ្គីគ្នាក៏ដូចជាចេះធ្វើទានអនុគ្រោះដល់គ្នាទៅវិញទៅមកហើយអាត្មាក៏បានបញ្ជាក់អំពីទានពីរយ៉ាងគឺបានដល់អមិសទាននិងធម្មទានគប3បំពេញគឺអមិសទានគឺបានដល់ការចែករំលែកនៅទ្រព្យធនធានរបស់ខ្លួនទៅដល់អ្នកដទៃហើយធម្មទានការណែនាំនៅសេចក្តីល្អឬក៏ប្រាប់អំពីហេតុផលឲ្យមនុស្សប្រព្រឹត្តល្អដោយកាយវាចាចិត្តជាដើមចឹងអាត្មាក៏មានសេចក្តីសោមនស្សរីករាយចំពោះទង្វើរបស់យុវជនយើងទាំងអស់គ្នាមានប្រសង់ដែលសស្រាក់សស្រាមជួយកិច្ចការងារនេះមានប្អូនស្រីដារាវីបានខំក្រាក់ក្រែងសូមឲ្យថ្ងៃនេះជានិមិត្តរូបនៃការគំរូល្អដល់យុវជនយើងទាំងក្នុងនិងក្រៅប្រទេសបានចូលរួមបន្តបន្តនៅវគ្គក្រោយៗទៀតនៅពេលដែលយើងបានរួបរวมសាមគ្គីមានយុវជនជាច្រើនចាប់អារម្មណ៍មកចូលរួមការងារស្ម័គ្រចិត្តដើម្បីជាតម្លៃសម្រាប់ជនជាតិខ្មែរយើងសូមចម្រើនពរថ្វាយបង្គំលា